បាទអរគុណមកវានេះយើងនឹងជួបកំ្លែងរបស់ CBS បាទចារឿងអ្វីដែរទៅរឿងខ្លាចពេកខ្លាចពេកមិនស្រេចការមិនស្រេចការបាទចាមុននឹងចូលដល់ភាពសុខរីបន្តនាងខ្ញុំក៏សូមអរគុណដល់ហាងអមរចនាម៉ូដដែលតែងតែកាត់សម្ភារដល់នាងខ្ញុំគ្រប់កម្មវិធីទាំងអស់បែបបរាណនិងបែបសម័យទំនើបលោកអ្នកអាចអញ្ជើញទៅហាងអមរចនាម៉ូដហើយហាងអមរចនាម៉ូដក៏ត្រូវការរើសជាងដែរបន្ថែមទៀតលោកអ្នកអាចតាក់ទងទូរស័ព្ទលេខ012 246 23ដងនិង012 363 63បើសិនជាលោកអ្នកត្រូវការមុខម្ហូបខ្មែរសូមអញ្ជើញទៅភោជនីយដ្ឋានស្លឹកឈូកដែលស្ថិតនឹងជាប់ហាងកាត់ដេអនលោកអ្នកអាចតាក់ទងទូរស័ព្ទលេខ02 208 23ដងអរគុណបងប្អូនសុខជាដែលបានផាត់មុខនឹងធ្វើសកម្មនឹងខ្ញុំបើចឹងរីករាយនឹងរឿងកំ្លែងដូចតើសុំចេញអើយឆ្ងល់ហ្នឹងអូយនៅតែពីរអ្នកប្តីប្រពន្ធរងថ្ងៃចំណាស់ណាស់ហើយអត់មានកូនឆ្ងល់ដែរហ្នឹងណាឈឺយប់ប្រលប់រកកូនមកគ្រប់នៅក្បែរគ្មានពឹងតាវាស្អីឲ្យច្បាច់ជើងកូនណាមានឲ្យច្បាច់ជើងមានច្បាច់ណាគ្រងអែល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 អែលងអែលមានអារម្មណ៍ភ្លឹបហាហាហើយស្អីគេសពីចពងអូនឲ្យយាយវាឲ្យនេះស្អីគេខ្ញុំរើបានរបស់សំខាន់ស្អីគេសំខាន់អូយសំខាន់ខ្លាំងណាស់មាសមែនអឺហានេះចាំមើលនេះស្អីគេបោះសំខាន់អូយលុយហ្មងអារឿងពីណាមកនេះឃើញទេណាហើយស្អីគេស្វែងដល់ទឹកសុទ្ធណាហីដល់ទឹកសុទ្ធអានឹងសំខាន់ណាស់ណាសំខាន់ស្អីឯងស្មានអារឿងបានមាសពេជ្រអីហីរើបានអានឹងល្អនៅក្នុងចំការយើងណាហើយដបទឹកសុទ្ធនៅក្នុងចំការហ្នឹងសំខាន់ទីសំខាន់សិនរបស់ក្មេងៗវាធ្វើស្អីចឹងស្អីគេអាហ្នឹងខ្ញុំទៅចាំចំការស្វាយឃើញរត់យប់អាហ្នឹងស្អីគេបើចឹងស្អីគេមកខ្ញុំបើអាហ្នឹងស្អីគេហើយតាបើទៅហ្នឹងចាប់ដើមមានអារម្មណ៍ល្អអាហ្នឹងស្អីគេតាខ្ញុំអត់ស្គាល់មែនណារបស់ក្មេងៗវាជក់ឆ្នាំហាក្មេងវាជក់ឆ្នាំហីយកមករងាប់អីហីយកមករងាប់អីហីយកមកទីអីហីឯងអត់ដឹងខ្លួនឯងចង់មកចិត្តចឹងក៏ចង់មិញខ្ញុំចង់ញៀនណាវិញយកមកប៉ុណ្ណឹងណាញៀនអញទៅញៀនដែរឡៅនេះបើខ្ញុំមិនយកមកទេវាកោក្នុងចង្ការយើងតាប៉លីសឃើញចាប់យើងដាក់គុកហើយឥឡូវឯងយកទៅណាចុះហេយកទៅណាយកប្រកាសភ្លើងអូយហើយអូយឯងយកមិនសំកម្មឯងយកទៅវិញទៅអត់ទេអត់ទេខ្ញុំយកទុកចោលនេះតាប៉លីសគេឃើញងប់ហ្នឹងព្រោះខ្លាចប៉លីសឃើញខ្លាចងប់ហ្នឹងមិនខ្ញុំយកទុកហ្នឹងតែឃើញអាក្មេងនឹងវាដឹងថាយើងប្រាប់ប៉លីសប្រាប់អីទៅវាមកសម្លាប់យើងទៀតពីរនាក់ហ្នឹងផងព្រោះចឹងមកខ្ញុំខ្លាចហ្នឹងអូយតើតាខ្ញុំខ្លាចតែយកទៅលាក់ទុកណានទៅតាអេអាហ្នឹងដូចទៀះយូរហែបាទអាផេនអូហាទៅណាម៉ងវាសួរនិយាយអាផេនអាផេនចុងភូមិយើងហ្នឹងអាហ្នឹងអាហ្នឹងជាងដែរតាអាហ្នឹងដំល្អអត់ហីល្អណាដំដំដំហើយបងទៅໃຜយកចៅទៅបលូតឆ្អឹងអេអត់ទេជាងគេធ្វើដែកសោះឲ្យយកក្មេងទៅបលូតឆ្អឹងម៉េចហេបើលឺថាវាបលូតល្អណាខ្ញុំអត់បលូតទេខ្ញុំឲ្យតែឯងបលូតទៅខ្ញុំឲ្យយកថ្នាំបលូតឆ្អឹងទេយកថ្នាំបលូតសក់សក់តាក់តងអញនេះទេទុកឲ្យតែឯងណែសោះអញមួយដែរតាឲ្យចៅឯងអត់ប៉ះពីរវល់ពីរដាក់ទៅយូរ
ឯងមិនអត់គិតរកពុនរកបានទេអូរមម៉េចវ៉ាងៃខ្លាចម៉េចខ្លាចខ្លាចអីគេគាត់រងៃយកកើតអីហាគាត់យកកើតតែគាត់យកចុះមិនក៏មិនយកចុះគាត់ប្រពន្ធគេ8ថ្ងៃគេយកមកគេឃ្លៀនមកជូអើប្រពន្ធគាត់យកមក8ថ្ងៃឃ្លៀនមកជូហ្នឹងដបល់យកហើយចុះមកអញ្ចឹងអូអូនិយាយអញ្ចឹងបងឯងសេវាបើគាត់ខ្លាំងពេកអូអាយកុំប្រាប់គេដឹងតាខ្លាំងណាតាមកអង្គុយមកមកចដូនមួយត្រប់អូហៃតាចដូនមួយត្រប់ណាតាហានេះបកកើតអាណងអូបកអូយឯងចេះពេកឥឡូវមកទៅទៅឥឡូវហើយដឹងអត់អីចាំតាមគាត់ឡាស្អីគេបានរបស់ឆ្ងាញ់ហ៎អត់ទេទុំកាត់ភ្លើងអីគេបកាត់ភ្លើងក៏លាក់លៀមឯងមើលសុំមើលតិចមើលបងអត់ឲ្យមើលទេអានឹងបកាត់ឆេះល្អហ្មងចប់ចុំណែឈ្ងល់ឯងអត់ឲ្យមើលឲ្យឡំដៃអានេះក្មេងក្មេងប្រើថ្នាំជក់ថ្នាំក៏មាត់បងក៏មាត់ឲ្យប៉លីសដឹងខ្ញុំទៅយកខ្ញុំកាពីណាមកនោះខ្ញុំកាខ្ញុំមកកណោខ្ញុំកាស្វាយខ្ញុំចំគុំគុំប្រាប់ងប់ខ្ញុំសុំបងមកអើយក៏មាត់ងប់ខ្ញុំទីជក់ច្រើនរាល់ថ្ងៃហ៎ហ៊ានតែប្រាប់ស្វាយខ្ញុំអត់ផ្លែណែណែណែគួរទៅប្តឹងសមត្ថកិច្ចឲ្យប្រមោពួកវាយកទៅដាក់ណែ No way នេះ No way No way គេថាម៉េចអត់ដឹងដែរបើចឹងខំនិយាយរកផ្កាយគេថាបងឯងទុកវាប្រយ័ត្នសាយវាយដល់កូនចៅអ្នកស្លាប់ណានិយាយពីលបមើលឃើញយកអាយុថាអត់ហ៊ានមកបាញ់ហ៊ានមកទេណែបងខ្ញុំសុំបងប្រាប់គេហ៎ប្រាប់គេឲ្យយើងទៅរៀបការខ្លួនឯងទៅតើណាខ្ញុំប្រាប់មកចៅទៅបលូសឆ្អឹងណែកាក់កុំមាត់អង្គុយសិនមកអត់ទេឲ្យកទៅចោះឲ្យកទៅចោះអូខ្លាំងខ្លាំងហ្នឹងប៉ិនេះថាកុំមាត់ខ្លាចាគេមកធ្វើបាបខ្ញុំតាពីអ្នកយាយតាផងអូតតតតប្រាប់គេណាំកុំប្រាប់គេប្រាប់សមត្ថកិច្ចទៅកុំប្រាប់គេកុំប្រាប់គេអាស្លេងអាម្លាញ់អាមួយម៉ាត់ហ្នឹងបានប្រហែលអានន់អញហ៎ងាប់ប៉ាឯងហ្នឹងឯងចេះតែពីប្រាប់កុំទុកចិត្តមនុស្សណាចុះពីលោតហើយបងឆ្លែកទៅប្រាប់ពលិសទៅហើយចុះបើមិនច្រឡំដៃខ្ញុំមកទៅប្រាប់ឯងខ្ញុំហើយដឹងរឹសយកមកខ្ញុំកាន់ស្អីចំមិនថាស្រុកស្ងប់អាងលើច្បាប់ងាប់ពេលចាក់កាប់អាងលើហ៊ានឆ្លងទឹកអាងលើស្ពានបើនៅអៀនអៀនប្រយ័ត្នអត់លត់អើអាញ់ឯងកិច្ចផោមជួផោមមកឯងថ្ងៃនេះដើរអញ្ជើញពិជីវរដ្ឋទឹកជុំខ្ញុំកុំនិយាយមិនអំបាទអើអត់ណាថ្ងៃអោវាសួរថ្ងៃណាអញឆ្ងល់អន្តិតឯងនិយាយចាំបាយធ្វើថ្ងៃយោអូថ្ងៃទី21ខែ2អេថ្ងៃខែ3ម៉ៃកូនអូខាងក្រុមការងារគេចុះមកដើម្បីពង្រឹងប្រជាពលរដ្ឋយើងឲ្យយល់ដឹងពីខាងអនាម័យបាទដឹងហើយដឹងហើយចាំខ្ញុំទៅបាទចាំខ្ញុំទៅជួយត្រូវចាប់ពិធីធូរទៅទាំងអស់គ្នាទៅនឹងចាំខ្ញុំទៅស្អីបិទទៀតបិទទៀតនេះអើបាទអាអាយគេនេះតែអីគេកូនអីគេកសែងកូនកសែងផ្សែងផ្សែងទៅធូរដូចលាក់លឹបលាក់លឹបមកយកទៅនេះច្បោងច្បោងអីគេដបទឹកសុទ្ធហ៎ដបទឹកសុទ្ធអីអេដបកាត់ភ្លើងកូនដបកាត់ភ្លើងអីដបទឹកសុទ្ធអីមិនសិនមានពងមានអីចឹងអ្ហមអាហ្នឹងពងហ្នឹងគេជក់ថ្នាំហ៎កូនអូគេថាយ៉ាអើយ៉ាចឹងមានន័យថាអ្ហមឯងប្រើប្រាស់គ្រឿងញៀនអត់ទេអត់ទេអីអត់មិនទៅមុខមុខអ្ហមឯងអីអញច្បាស់ឲ្យងាប់អូវិញណាហេបាញ់ចៅអ៊ំឯងច្រើនជាងអូនឥឡូវនិយាយឲ្យខ្លីសួរថាអ៊ំឯងបានមកពីណាខ្ញុំប្រាប់បងឯងត្រង់ចោះប៉ុនខ្ញុំខ្លាចក្មេងវាឯងខ្ញុំងាប់ប៉ះឥឡូវនិយាយមកនិយាយមកនេះងារទាំងអស់ហ្នឹងវាសំខាន់លើសមត្ថកិច្ចឥឡូវរៀបខ្ញុំការស្វាយខ្ញុំហ្នឹងខ្ញុំទៅយាមចំការរាល់ថ្ងៃក្មេងវាប្រមូលគ្រឿងទៅជក់តាម៉ោង5ម៉ោង6ល្ងាច7វាទៅហើយ
អូកូនជួរនឹងញុកញុកហ្មងអញ្ចឹងសរុបន័យមកអូនប្រមូលបានហ្នឹងពីចកាស្វាយរបស់អ៊ំប៉ុនអូនអញកុំប្តឹងវាអត់ប្តឹងទេទុកចិត្តព្រឹងខ្ញុំទៅខ្ញុំនឹងរៀបចំសំណួរបាយបត់ងាប់ខ្ញុំតែឥឡូវឲ្យច្បាស់ថាជាមុខសញ្ញារបស់ក្មេងប្រើប្រាស់ហ្នឹងក្មេងប្រើប្រាស់រាល់ទុកអត់អីទេប្រមូលដាក់ទៅឲ្យខ្ញុំយកទៅណាយកទៅណាខ្ញុំយកទៅស៊ើបអង្កេតអានេះជាផុសតាងអូតែតិចគេងតិចតែជប់សិនតិចគេងចំណាញ់លើខ្ញុំយកទៅប្រកាសភ្លើងហ្នឹងទេនិយាយលេងសើចអីកុំភ័យអរគុណដែលអ៊ំសហការជាមួយសមាជិកអរគុណអរគុណសុខសប្បាយណាអើយអាយអាយបាត់ដៃហើយនិយាយតែខ្ញុំប្រាប់តែកុំឲ្យមាត់កុំឲ្យមាត់រឹងណាបលឹងចាញ់ស៊ីបលិតអស់ហើយមើលមិនទេទៅផ្ទះទៅយីវាមួយយ៉ាងទេអារឿងអ្នកចំការអ្នកស្រែនោះអាយហើយកូនក៏ដូចអត់កូនមានកូនក៏ដូចអត់កូនអត់កូនក៏ដូចមានកូនមានកូនក៏ដូចអត់កូនពឹងតាអាយខ្ញុំបាក់ចិត្តអាយអើយឥឡូវគិតមើលកូនតឹមខ្លួនអស់ហើយដល់វាទៅរៀនកាលថាពីតូចវាអត់ទាន់ធ្វើបាយធ្វើសឡទៅផ្សារបានហូបបានចឹងយើងមិនទៅផ្សារបង្ហើវាបាទឥឡូវវាធំសកយើងហើយយើងនៅបង្ហើវាដែរនៅបង្ហើវាឥឡូវនេះកូនឲ្យវាទៅរៀនយកលុយខ្ញុំច្រើនច្រើនឯងយកមានលុយទេដឹងរស់ស៊ីអីហើយវាឆ្ងល់រៀនចាដូនចាតាឲ្យវារៀនម៉ោង7ចូលម៉ោង3បានចេញបើទៅស៊ីស្អីសាលាហ្នឹងវាថាទៅថែមទៅរៀនគូវានោះឯងអូគូសសរុបម៉ោងអញ្ចឹងទៅរៀនសរុបឲ្យទៅឯងអើយឯងកុំផ្ងាជើងខ្ពស់ពេកចាញ់អាបែនថែនមកឡូវហ៎វាទំលាប់ហ៎ឯងតែចាញ់អាបែនថែនអញបលែងអាជីងចាំងទៅឡូវហ៎វាអញ្ចឹងឯងខ្ញុំថាតែមួយទេដល់ពេលឯងចេះពេកឡូវដល់ពេលឡូវចេះគេថាកូនតូចព្រួយតូចកូនធំព្រួយធំកូនពេញកមុំព្រួយសោះនឹងថែប្រានឯកូនកំឡោះព្រួយសោះនឹងខានចូលផ្ទះស្មាមានមានរឿងស្មានឹងអញ្ចឹងក៏ថាកូនយើងវាមិនទាន់ដល់ដំណាក់កាលនឹងទេកូនខ្ញុំអនាគតមិនមែនអញ្ចឹងទេកូនខ្ញុំវាខំរៀនណាឯកុំចេះទាយវាសនាកូនអញ្ចឹងអស់មកឯងញ៉ាំសោកញ៉ាញ់ញ៉ាំសោកញ៉ាញ់ហូជីកទៅមកបៃមកម៉ែហីអីណោះតែធ្វើឲ្យសុភាពឲ្យមានចាប់រងខ្លាំងណាឲ្យម៉ែមើលសុភាពណាខ្មៅខ្មៅចឹងវាខំរៀនពេកចឹងឯងអញឆ្ងល់វារៀនអើកូនហេអញដឹងមុខលុយទៀតលុយឯងទៅរៀនទៀតណាកូនណាយកកូនណាហេម៉ែមិនទាន់ទៅផ្សារផងកន្លែងលេងបុកបាយាមួយអញហេហើយបុកអីគេបងបុកបាយាអីគេអត់ទេរកបុក7កូនបុក7ហើយហើយខ្ញុំហើយម៉េចកូនចិត្តដើមអង្គទៅរៀនហើយខ្ញុំសុំលុយសុំលុយចាអីឃើញហ៎កូនយើងខ្ញុំប្រាប់តដកមិនទាន់ដើមមកហើយទាលុយទៅរៀនចឹងកូនខ្ញុំចឹងអូយម៉ែអើយខ្ញុំសួរអ្នកគ្រូខ្ញុំមកពីណាគេក៏ស្គាល់ដែរយកសាលាថាខ្ញុំនឹងសិស្សល្អណាស់ទៅរៀនគេរៀនមកពី10ខ្ញុំទៅតាំងម៉ោង7ព្រឹកហ៎ឃើញកូនយើងល្អចឹងឃើញហ៎ហ្នឹងហើយហើយខ្ញុំអីឥឡូវខែហ្នឹងប៉ាដែរពុកអត់ដែរឃើញអានឹងសភៅតាមដានមកឲ្យសោះនេះជាប់លេខប្រមាណខែហ្នឹងកូនផៃតាមដានអើផៃតាមដានលើគ្រូថាមិនបាច់ឲ្យទេចាំទេប្រាប់ម៉ាក់ហ្មងហើយមិនដែរឃើញទេមកផងកូនមិនដែរកូនឯងឲ្យលេខប៉ាទៅគ្រូផងអូមានគ្រូឈឺគ្រូអត់បានទេមកទេចឹងអត់បានទេមកឲ្យម៉ែសម័យនេះឲ្យគ្មានណាគេយកផៃតាមដានមកឲ្យស្គីទៀតគេទេប្រាប់ឆាតឡាកូនឯងស្អាតកូនឯងខំរៀនកូនណាអនាគតកូនឯងល្អបានប្តីកុំយកអាតំណងឆុងឆាងឆុងឆាងកុំឲ្យម៉ាយពីបបាក់ចិត្តពេកទេកូនចឹងចេះកូនណាបើថាខ្ញុំចង់បានប្តីចំច
ចង់បានប្តីសូហើយឃើញហ៎មិនតាន់រៀនចប់ហើយវាចង់បានប្តីបាទទៅចឹងហើយណាហើយដល់ពេលបានប្តីហើយវាបានចៅវាមិនយកឲ្យយើងមើលទៀតអើអនាគតពឹងវាដល់ពេលយើងមើលហើយហើយចឹងកូននឹងវាអស់ពីទូទៀតទៅដល់យើងឈឺវាទៅមើលម៉ែក្មេងវាសុំលុយ60ម៉ឺនមើលចំចុះឲ្យសុំតិចមែនកូនយីចុះឲ្យចូលទៅស្អីដល់60ម៉ឺនអាថ្លែងចូលរៀនគួរឈ្មោះព្រះ60ម៉ឺនអីយើងសុំឲ្យច្រើន300ដុល្លារអីតើអាណា60ម៉ឺនទៅឲ្យតាណាសុំរៀនគួរម្ដង60ម៉ឺនមានដូរចិត្តដែរឥឡូវគេយក300វិញអឺ300អីកូន300ស្អីគេម្នាក់មួយងីកម៉ឺនទៅរៀនទៅចេះបានបន្តិចអញ្ចឹងមួយងីកហ្នឹងដាក់60ម៉ឺនមកចេះបាន60ដងអូហ្នឹងហើយអាបងនិយាយត្រូវហើយមកម៉ែឯងឲ្យលុយម្ដង1000ម្ដង500គេសួរហែងចាំកូន2ហ្នឹងមួយខែឲ្យវាចាយអស់ម៉ាត់បាក់សរុបអាម្ដង1000ម្ដង500ឲ្យម្ដង60ម៉ឺនម្ដង60ម៉ឺនដល់ថ្ងៃ6លានអាហ្នឹងគេនោះសរុបវាអស់ថ្ងៃ6លានដល់11ថ្ងៃមក6លានភ្នែកអញណាតែលៀនផ្នែកលៀនពុកតោះទៅយកលុយទៅរៀនពុកចាំដល់មកទៅរៀនណាម៉ែតោះម៉ែមកមកបាយឥឡូវតតតកុំលូទួមទេឲ្យទៅកូនយើងខំរៀនទៅយកលុយទៅម៉ែកូនឲ្យខំរៀនមកមកប្រមាណក៏ឲ្យអត់ស្ដាយដែរណាហ្នឹងហើយអើមកទៅយកលុយកុំស្ដាយអត់ស្ដាយទេមកមកលឿនមកអូយអមិញដើរដូចបាំងខ្ញើបាំងខ្ញើអាវៈមុនអត់ដឹងឆ្លោះជើងដល់លើឆ្លោះជើងច្រឡំរត់ហើយឆ្លោះជើងមែនតានេះលេងណាមែនមើលឃើញបាំងឯងអើអញឃើញស្មានថាលេងអើនិយាយថ្ងៃហ្នឹងដូចមកចឹងនេះអេកំទន់អេកំទន់នេះញ៉ាំម៉េចបងចាំងចាក់តាំងពីចងាយហីអេហេមកបាញ់និយាយច្រើនណាស់យំមិញស្ទើដាក់ស្ទើសល់ហើយសល់ហើយឥឡូវសល់ហើយអញ្ចឹងរាំងជួបបងអូនរាំងជួបឃើញទេតាទេតាមរាំងជួបគេរាំបាត់ថ្មីណាបាត់ថ្មីហើយបាត់ទៅចាញ់អូយរាំបាត់ចឹងចាញ់អូចង់រាំហេឡូមើលណាពួកឯងរាំចាស់រាំមិញណាស់រាំចាស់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 សុំដល់ទៀតរាំចាស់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 តោះឈប់ហើយរាំចាស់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 មកបែរតានេះរាំចាស់អូអញអត់ដែរបានដឹកបានពូនចង់4ខែហើយអូយអញអញប្រឡឹងពូន10ចូលខ្លួនវិញអូចុះចុះអូណាអើយអញអញអារម្មណ៍ហត់ហើយមកភ័យឯងទៀតអាបងថាកុំងាកមកវិញមកទៅស្ញាំមកនេះអើអូនវាយហាំងទៅអីអញហៅឲ្យមកជក់ប្រៃមកដើមជក់ប្រៃមិនចើក្រែងមានតែឯងអត់ជិះមកឲ្យវាមួយជក់មកចូលមិញផ្លេចយកនៅក្រោយមិនដែរជក់ទេកាន់កាន់ទៅអីអញទៅដៃចែហើយតាមអញណាទៅយ៉ាងទៅទៅចឹងទៅយ៉ាងហ្នឹងអាទៅយ៉ះទីយោអ
ឯងតាមអញនេះហើយសតដៃចេះធ្វើចឹងវាអត់លួនសុបាយឃើញទេដូចហែងកាន់ប្រៃកណ្ដាលនេះហែងឃើញហ៎អូធ្វើចឹងហែអើហើយដាក់ចូលមាត់ដាក់ចូលមាត់ហើយហើយឲ្យជួអត់ណាយកតែកេះអាផ្លោះអាណាទៅស៊ីប្រៃស៊ីចូលមាត់អីគេជួឲ្យជួគេដាក់ចូលមាត់ហើយអត់មានទុកឲ្យមិនតិចហ៎លីលើលីលើមែនហើយចៃនេះចៃនេះហើយគេសង្ហាហេលោយហេអាយគេដូចទេពអបសរហេអូវ៉ៃអញដុតទៀតវាអត់ឆេះអញដុតទៀតតែវាដុតដូចខ្ជូរមកហីមើលអញហ្នឹងគេឧទាហរណ៍ដំបងក៏អត់ចឹងហីអញប្រាប់ហែងអញយកប្រៃហ្នឹងដាក់ចូលមាត់ហើយហើយឥឡូវយកមួយទៀតយកមួយទៀតយកមួយទៀតយើងកាច់ជា2ហើយយើងដាក់ចូលមាត់មកអូកាច់ជា2ហើយដាក់ចូលមាត់មកអូវាកាស៊ីអស់បាត់ហើយហ្នឹងវាមិនដាក់អាណាអញដែរខ្លះអាណាភ្លឺទៅហែងណាអញបាក់ផ្លែប្រៃសោះតែ3ដើមណាលើលើនេះអានេះមកកញ្ចប់វាចង់ដាច់ប៉តតាវាហ្មងហេដុតដុតដុតអូយដុតដុតបឺតដុតចឹងដុតហើយដុតឆែហីជួយណែនាំផងផងអូយយក60ម៉ឺនមក100ម៉ឺនអីអីអីចាំបើបើកញ្ចក់អីខំជួបងាប់ឡើយវាចេះអូអាវេទនាមែនទេណាណែណែចុំអាគត់អីអាឈីមអាម៉ៃអាក្លែនហើយចាំមើលមើលអញចាំអានេះមើលអាម៉ៃពើពើចេញទឹកមកចាក់ចាក់ចឹងបាក់មាត់ហែងហ្នឹងអាប្រកាសតើឲ្យមើលឲ្យមើលចាចែអូមើលចាចែមើលចាចែនេះមែនសអញហៅសាចែហាំងនោះហោះហោះហុយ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 ណែណែមើលអាចៃដៃពីរខ្ជូតដៃនោះដៃខ្ជូតណែណែណែអូគលីបណោះអត់ទេយើងធ្វើចាអត់គលីបទេធ្វើចាមិនហើយជើងឆែងអីគេស៊ីអមមែនអូគលីមកអីអូធ្វើម៉េចទៀតហ៎អែងមានក្បាច់អីមិនសេះទៀតអត់អានេះអាក្បាច់អីអូអាចចង់មុខនេះហីងមុខទៀតមើលត្រៀមត្រៀមអីគេហើយចូលជួយអាចចង់មានអាគប់ហើយអានេះបលុតនេះវាចង់ចេះអីមុខទៀតហីអើចង់ចេះអីមុខទៀតអូមែនអារបស់ពិសេសអើចូលជួយម៉ាក់យកអញទុកទៅណាបាយណាដាក់ប្រងអេរៀនវាមានអាគត់ចេះឯងវាមានប្រកាសញ៉ាំច្បាស់បាយបាយជួទៅទៀតទៅទៀតស្អីទេបរៀនវាចេញយើងធំឲ្យទៅវាស្អាប្រងប្រងបាយកាន់ថងបាយកាន់ថងកាន់ថងធ្វើអីហត់មានថងមកពីណាហត់ហត់អើហត់ហត់កដោបឲ្យចិត្តបោះឲ្យចិត្តដាក់ឲ្យចិត្តអីដល់មកចិត្តដល់មកចិត្តប្រកាច់ខ្មួនខ្មួនអឺនេះអត់ប្រាប់អញណែហើយជក់ដៃអញឆ្ងាញ់យ៉ាងអឺអឺឆ្ងាញ់ណាស់មើលមកមកកណ្ដាលអញកណ្ដាលញ៉ាំទៅជក់ដៃទៅស្ទប់មកហាមមកនេះហាមមកនេះហាមមកនេះដល់មកអាចាប់បើធ្មត់ស្រួយធ្មត់ស្រួយអើអញ្ចឹងអូយអញណែចោះអារបស់យើងអាធំទៅណាអស់ហើយដល់មកមកគិតគិតមកយ៉ាងគិតមកមកជួយណែនាំបងមកងាប់បាយអាចជួយទៅបាយយកទៅក្នុងខោណាអានេះមានសាយោមានកដងថងច្រកតកតោះយើងអំឲ្យខោនាំគ្នាហុយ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 ចៃអងចៃជួហងសួរអញសួរជួហងសួរជួប្រកជួហងជួជួជួអស់ឲ្យលក់ហាអស់ឲ្យលក់លក់អើឯងលក់មកលួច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 អស់ឲ្យលក់លួចអើបានលួចម៉ែអីអានេះបើរត់មិនរួច
រត់រួចជាប់គុកនឹងហើយអូអនាគតយើងទៅអើបើហេតុដូចចាស់ឯខំតែចៃគុកគុកអត់មានអាសអត់សយោអាខែនសយោយោទៅយោច្រោមកអាយຕົកនោះណាຕົករងអបៅឯងយោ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 សើលបើហើយណានេះបើបើហើយឯងបើហើយដែរវាមិនដែរម៉ែអាណាតយោប៉ុណ្ណឹងជក់កាតឯងមកយោយោអត់មកដាក់តាមតាហ៎ដោះដាក់ម្ដងម្នាក់ម្ដងម្នាក់ទៅហើយអញកាន់ឯងដុតអញអញជក់មួយអញមេចាឯងក៏ធ្វើបាបខ្លួនមែនអាជីមកអាជីមអាឯងកំដត់យោវាតទៅជក់ដល់ផ្ទះវាក៏បានម៉ែឯងកំដត់អញហ៎ម៉ែជក់អីកម្លែងមែនអាណាគេធ្វើដូចហ៎អាចាំដល់អត់ផែនចៃវាចូលលក្ខណៈនេះបាទអាខ្ញុំទៅឆ្ងាយមកអញអត់ទេអាដុតអញអូអញចេញនៅចេញនៅអញអញអញបើកឡើយអានេះនេះនេះអីគេណាមកជុកញ៉ាំអាយខ្លែងអានេះគេមកហើយអូសាំមកគេមកហើយណាគេខ្លាញ់ជាងអញអើគេមកហើយម៉ាក់ណាសើមអាប្រកាសយកប្រលិញមនសែមនសែប្រាប់មកមនសែមនសែហាងមលបិរិទ្ធមនសែហាងមលបិរិទ្ធបាទប្រជិទ្ធលេខ1ក្លងប្រជិទ្ធលេខ2បាទប្រជិទ្ធលេខ3ប្រជិទ្ធលេខ4បាច់មកទេខ្ញុំអន្តរាគមនេះឲ្យមកនេះអឺអានេះល្អណាស់ល្អណាស់ប្រាប់ផងនេះមកមកមកគុយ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 ប្រឹងហេអូអន្តិតអូសិបសុំអត់ទេតាមមកគូសុំទៅចុចចុចប្រឹងប្រឹងបាទអមមានការអមហេទៅមកចប់ពូហើយពាត់អស់ចូលកន្លែងចូលកន្លែងពូមកមកមកចូលកន្លែងចូលកន្លែងនេះពូមកវិញបងពុតច្រឡឹងជុំវិញអស់ហើយធ្វើដៃចេះមកពូឯងពូពូឯងពូឯងចង់មានរឿងអីពូធ្វើធម្មតាធម្មតាតាមពិតទៅមុខសញ្ញានេះបងចង់ប្រាប់បងប្អូនទាំងអស់ថាបងបានទទួលពីអ៊ំម្ចាស់ចំការដីមុខសញ្ញាតែឃើញក្មួយឯងទាំងអស់គ្នានឹងបានលុយបានកាក់ពីម៉ែឪនឹងអត់មានទៅរៀនទៅសូត្រទេអត់នាំគ្នាទៅជក់ទៅហត់នៅកន្លែងខ្ញុំខ្ញុំអត់មានម៉ែឪមកណាមានបានលុយមកណាហ្នឹងហើយឃើញនឹងអាសូឯងអាសូទ្រូងម៉ែឪឯងគាត់ខំចិញ្ចឹមបីបាច់ឲ្យលុយឲ្យកាក់ត្បិតត្បៀតទីមកធ្វើចឹងចឹងដែលជាអំពើសង្គមសង្គមស្អប់ខ្ពើមហើយលោកមេផុសដឹងទេអាគ្រឿងញៀននឹងវាធ្វើឲ្យប៉ះពាល់ដល់សង្គមគ្រួសារយើងហ្នឹងហើយឲ្យបងប្អូនណានៅក្មេងខ្ចីមិនពេញចិត្តគូអនាគតមកគិតប្រឡងនឹងគ្រឿងញៀនហ្នឹងហើយគ្រឿងញៀននឹងវាធ្វើឲ្យប៉ះពាល់ដល់សង្គមគ្រួសារពិសេសប្រទេសជាតិឥឡូវនេះញោមខ្ញុំកែឥឡូវចេះទៅមិនបាច់ស្រែកហៅម៉ែឪទេខ្ញុំបញ្ជូនអ្នកទាំងអស់គ្នាទៅកាន់មណ្ឌលកែប្រែចាំជម្រាបជូនអាណាព្យាបាលទៅក្រោយហ្នឹងហើយចាំបងប្អូនទាំងអស់គ្នាកុំធ្វើតាមពួកយើងពួកយើងខុសដល់ប៉លីហ្នឹងហើយល្អ